មង្គលការរបស់តារាសម្ដែងថៃចេនីធៀនផូសូវ៉ានិងស្វាមីមីគីបានអង្រួនបេះដូងមនុស្សជាច្រើនឲ្យតាមដានមិនថាតែនៅក្នុងប្រទេសថៃនោះទេរំលឹកការពេលធ្លាយទំនាក់ទំនងស្នេហាជាមួយគ្នាដំបូងមុនឈានចូលដល់ថ្ងៃរៀបការអ្នកគ្រប់គ្នាពិតជាចង់ដឹងអំពីប្រវត្តិរបស់មីគីដែលជាគូស្នេហ៍របស់ចេនីណាស់កម្មវិធីព័ត៌មានតាមទូរស័ព្ទដៃខ្លីៗអេបចង់ដឹងព័ត៌មានថ្មីៗសម្បូរបែបនិងអាចទុកចិត្តបានដោនឡូតខ្លីៗអេបឥឡូវនេះតាប្រសាដែលជាស្វាមីរបស់ Jenny គឺជាអ្នកណាប៉ុន្តែបើតាមការឲ្យដឹងពី website Post Today បានបញ្ជាក់ថាអតីតប្រសានៅក្នុងកម្មវិធី The Face រូបនេះមានឈ្មោះពិត Mickey Alapach Na Pompejara កើតនៅរដ្ឋ California សហរដ្ឋអាមេរិកលោកគឺជាកូនប្រុសរបស់អតីតកីឡាករបាល់អោបនិងគ្រូបង្វឹកកីឡាករបាល់អោបថ្នាក់ជាតិមានឈ្មោះថា Soparat Alapach អ្វីដែលគួរភ្ញាក់ផ្អើលបំផុតនោះគឺស្វាមីវ័យ24ឆ្នាំរបស់ Jenny ក៏ជាប់សាច់ឈាមនៅក្នុងឋានៈជាចៅរបស់លោកជំទាវភីមផេនវេឆាជីវៈភរិយាអតីតនាយករដ្ឋមន្ត្រីថៃអភិសិទ្ធវេឆាជីវៈដែរប្រសារូបនេះបានសិក្សាថ្នាក់វិទ្យាល័យនៅក្នុងសហរដ្ឋអាមេរិកព្រមទាំងបានធ្វើជាកីឡាករវាយធេនីសកីឡាករបាល់ទាត់និងបានបញ្ចប់ការសិក្សាដោយជោគជ័យផ្នែកកីឡាពីសាកលវិទ្យាល័យ Oregon State បន្ថែមពីលើនេះមីគីក៏បានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ពីសាកលវិទ្យាល័យ Edith Cowan នៅប្រទេសអូស្ត្រាលីផងដែរសប្តាហ៍ថ្ងៃក្រៅពីជាកីឡាករអាជីពលោកក៏កំពុងកាន់កាប់កន្លែងហាត់ប្រាណមួយកន្លែងមានឈ្មោះថា Eat and Train ងាកមកទំនាក់ទំនងស្នេហាជាមួយ Jenny វិញវាកាលឡើងនៅក្នុងរយៈពេលខ្លីក៏ពិតមែនប៉ុន្តែក្តីស្រឡាញ់ដែលពួកគេផ្ដល់ឲ្យគ្នានោះពិតជាមានទំហំធំធេងមិនអាចកាត់ថ្លៃបានឡើយរហូតកាន់ដៃគ្នាជាប់មកដល់ថ្ងៃរៀបការសាងសុភមង្គលជាមួយគ្នា